from committee down OSD World Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំណភាពរឿងនេះក៏ជារឿងមួយគួរឲ្យហួសចិត្តដែរបាទគេដាក់ចំណងជើងថាចាប់ចៅសង្កាត់រងបាក់ខែងក្នុងករណីលួចលក់ដីគេតែត្រូវដោះលែងវិញព្រោះតែគាត់ចាស់ជ្រុលអូនេះចាំតាមមានមកសពហ្មងណាបាទហ្នឹងហើយចឹងមកថាឯងសូមអរគុណដល់លោកចៅក្រមដែលមានប្រពន្ធធម៌ដែលយល់ឃើញមនុស្សចាស់អត់ខំបាទប៉ុន្តែខ្ញុំឆ្ងល់ចែលោកប្រាក់យ៉ាងមិនទៅបាទឆ្ងល់គ្រាន់ថាដូចតាមុខអីអីតាស្អីតាគេកាត់ទោសមួយជីវិតនេះណាចុះគេព្រមឲ្យគាត់នៅក្រៅគាត់ហ្នឹងគាត់ចាស់ដែរគាត់អត់ប្រពន្ធធម៌ស្អីចឹងបាទដាក់គុកគ្នារហូតបាទអញ្ចឹងវាលំអៀងទៀតហ្នឹងលក្ខណៈលំអៀងតែប្រសិនទាំងធ្វើបែបនេះប្រសិនបើលោកចៅក្រមគាត់អាចនឹងគ្រោះថាដោយសារកើតចាស់ពេកគឺអត់ត្រឹមត្រូវទេដោយសារអីដោយសារតែដល់ពេលអញ្ចឹងថ្ងៃក្រោយចាស់ផ្សេងផ្សេងគាត់ធ្វើតាមតាមបាទគាត់អាងអត់អីណាបាទមកធ្វើសម្រាប់តាមនេះគឺជាគំរូមួយមិនល្អទេបាទអីប្រសិនបើច្បាប់ពាក់ព័ន្ធផ្លូវច្បាប់គឺធ្វើតាមផ្លូវច្បាប់ទើបល្អប្រសើរកុំអុយថាតែមាត់ច្បាប់ផ្សេងមាត់ផ្សេងគឺជារឿងមួយមិនល្អទេបាទបាទទោះជាយ៉ាងណាក្តីសូមឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងទោះយើងអាយុចាស់ក៏ដោយតិចទៅប្រិតបាត់ល្មើសថាគេអត់ខំណាបាទវាអាចមានពេលខ្លះទេណាបងប្អូនបាទមានរំមាន100មានសឹងតែ100មានទាំងអស់បាទឲ្យតែប្រព្រឹត្តខុសបាទកុំនេះណាកុំសូវទាំងអញអាងអញចាស់អញដើរប្រព្រឹត្តខុសដែលផ្ដាស់បាទជាប់ខំហើយបាទបាទអញ្ចឹងខ្ញុំបាទសូមជូនព័ត៌មាននេះតែម្ដងកាលពីរសៀលថ្ងៃទី11ខែធ្នូកងកម្លាំងសមត្ថកិច្ចនគរបាលកាឡៃព្រំបន្ទន់កម្រិតធ្ងន់រាជធានីភ្នំពេញបាននាំខ្លួនលោកចៅសង្កាត់រងបាក់ខែងទៅតុលាការដើម្បីសាកសួរពាក់ព័ន្ធពីបទក្លែងបន្លំឯកសារសាធារណៈនិងលួចលក់អចលនទ្រព្យអ្នកដទៃជនជាប់ចោតឈ្មោះឆៃសូនីភេទប្រុសអាយុ67ឆ្នាំមុខរបរជាចៅសង្កាត់រងសាលាសង្កាត់បាក់ខែងមានទីលំនៅនៅភូមិក្តីចាស់ឃុំបាក់ខែងស្រុកមុខកំពូលខេត្តកណ្ដាលនៅពេលសមត្ថកិច្ចព្រមបន្ទាន់នាំខ្លួនលោកចៅសង្កាត់បាក់ខែងជូនទៅដល់លោកចៅក្រមស៊ើបសួរបានតែមួយដង្ហើមចម្រិតប៉ុណ្ណោះគេបានឃើញលោកចៅសង្កាត់ចុះពីជាន់ទី4នៃអគារសាលាដំបងដើរសំដៅរថយន្តដ៏ទំនើបរបស់គាត់ចេញទៅវិញបាត់ដោយមិនរំខានដល់សមត្ថកិច្ចទៀតទេបាទពីមុនសមត្ថកិច្ចនាំទៅតែពេលគាត់មកវិញមិនបាច់សមត្ថកិច្ចទេឡើងរថយន្តទំនើបយ៉ាងរំភើយផ្លែកាត់បាត់ទៅបាទប្រភពបានឲ្យដឹងទៀតថាលោកបុនធីចៅក្រមស៊ើបសួរសាលាដំបងរាជភិបិញបានចេញដីកាបង្គាប់ឲ្យនាំខ្លួនលោកឆៃសូនីចៅសង្កាត់រងបាក់ខែងដើម្បីសាកសួរលើសំណុំរឿងខ្លែងបន្លំឯកសារសាធារណៈនិងលួចលក់អចលនទ្រព្យអ្នកដទៃប្រព្រឹត្តនៅរាជភិបិញកាលពីថ្ងៃទី11ខែសីហាឆ្នាំ2017ដីកាបង្គាប់ឲ្យនាំខ្លួនយល់ឃើញថាជនត្រូវចោទឈ្មោះឆៃសូនីត្រូវបានតុលាការចេញដីកាបង្គាប់ឲ្យចូលខ្លួនចំនួន3លើករួចមកហើយប៉ុន្តែជនត្រូវចោតមិនបានចូលបង្ហាញខ្លួនតាមការកំណត់នោះទេដោយមានពាក្យសម្បញ្ជាពេលរហូតហើយពាក្យសម្បញ្ជាពេលនោះអត់មានហេតុផលសមរម្យនោះឡើយបាទចេះតែអូសបន្តបន្លាយនីតិវិធីធ្វើឲ្យយឺតយូរបាទដូច្នេះដើម្បីធានាដល់ការស៊ើបសួរបានឲ្យបានពេញលេញក៏បីសម្រាប់នាំខ្លួនលោកខែសូនីមកចំពោះមុខចៅក្រមស៊ើបសួរដើម្បីបំភ្លឺការពិតក្រោយពីសាកសួរចៅសង្កាត់បាក់ខែងបានមួយដង្ហើមចម្រិតចប់សពគ្រប់លោកចៅក្រមបុនធីបានបន្លយឲ្យដឹងថាគាត់អាយុច្រើនហើយឃុំគាត់មិនកើតតែនីតិវិធីយើងនឹងសួរនាំគាត់ចប់ហើយតែដោយសារហៅគាត់ច្រើនដងមិនចូលទើបចេញពីការបង្គាប់ឲ្យសមត្ថកិច្ចនាំខ្លួនបាទនេះគឺលោកចៅក្រមគាត់អះអាងអញ្ចឹងថាមូលហេតុដែលចេញពីការកោះទៅ3ដងគឺគាត់អត់ចូលទេបាទអញ្ចឹងក៏ចេញពីការនាំដល់ពេលនាំបានហើយទៅដល់ឃើញគាត់ចាស់ជ្រុលបាទឃុំអត់ការទៀតដល់ប៉ុន្តែអាចជីឡានទំនើបបានបាទហើយគាត់អាចជីឡានទំនើបទៅផ្ទះវិញយ៉ាងរំភើយបាទអញ្ចឹងករណីនេះធ្វើឲ្យម្ចាស់ដីបាទខកចិត្តខកបំណងបាទមិនសប្បាយចិត្តហេងសុយហ្នឹងគាត់ជាចាស់ហ្នឹងគាត់ជីឡានទំនើបទៅឌឺម្ចាស់ដីហ្នឹងទៀតទៅទៅបាទហ្នឹងហេងសុយទៅដល់មែនណាបាទអានអញ្ចឹងមែនបាទធ្វើអីក້ອຍហ្នឹងហើយអញទៅតុលាការបើផ្លេតអញមកវិញបាទហើយអញយកដីឲ្យលោកយ៉ាងស្រួលបាទហើយខ្លៃលិខិតសាធារណៈបាទធ្ងន់ណាស់ណាបាទមិនមែនខ្លៃលិខិតឯកជនទេសូមបងប្អូនសាធារណជនមេត្តាជ្រាបខ្លៃលិខិតឯកជនគឺមធ្យមទេប៉ុន្តែនេះខ្លៃលិខិតសាធារណៈបាទទោះធ្ងន់ណាស់បាទហើយរឿងអីលោកចៅក្រមគាត់អះអាងថាចាស់ជ្រុលឃុំកើតបាទអានេះជាឆន្ទៈរបស់គាត់យើងមិនហ៊ានថាម៉េចទេព្រោះខាទូទាស់
khơi dạng mạch xa dạng nâng còn ta chít cả chọc muối xâm rạp nguồm biệt bì mạch thà nê nê chung tất đo bởi mục rê thà bà ở bàn xếp tại bà nọ chẳng cả này ní tục ai lô ạ kẹp bà rít ở nhà rồi có lô bà rít ở nhà rồi lô bà thiên tà lạc ca quạt chua khơi cho bà tổng vơ tăng ổn ní bà sân bà dương rụng rụng xa mà kì khní thơ tổng vơ lọ tăng ổn ní hơi chì bà xa dương cổ rụng chấp bạp nâng càng chấp bắp ăn được vật chấp bắp ấy ban là ở đặc sở nuôi bắt dê dưỡng ở miền đông rào cả biên tế phải chỉ chuẩn cứ được ban sốc sờ bài được ở khnì bạn